ិនទាន់ចប់ចំណុចតាមអងស្នាគេនោះសង្ហាស្វាយជើងមិនតាប្រត់លែងផ្លូវតែទាន់សម័យចំចំមិនស្រីចង់បានដែរអងស្នាបានចិត្តបានមកមិនបានគេនោះអងស្នាI don't believe it.